គុណព្រះលោកជួយឡានធំដាច់ហ្វ្រាំងរីចង្កូតទៅបុករថយន្តប្រាំគ្រឿងម៉ូតូពីរគ្រឿងចតនៅតាមចិញ្ចើមផ្លូវបាទនេះគឺជារឿងរ៉ាវមួយដ៏រន្ធត់មែនតើចង់ដឹងថារឿងរ៉ាវនេះយ៉ាងណានោះសូមតាមដានជាមួយនឹងឆានែលស្តេនអាប់របស់យើងខ្ញុំបន្តទៀតផងដែរតាមប្រភពពីអៃរ៉ង់ឃីវកញ្ញារ៉េតរ៉តមន្ត្រីក្រសួងព័ត៌មានក៏បានឲ្យដឹងផងថានៅវេលាប្រមាណជាម៉ោង 3 រសៀល នៅថ្ងៃទី5ខែសីហាឆ្នាំ2022មានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅលើដងផ្លូវជាតិលេខ7ត្រង់ចំណុចភូមិទួលអង្ក្រងឃុំក្រែងស្រុកពញាក្រែងខេត្តត្បូងឃ្មុំបណ្ដាលមកពីរថយន្តធុនធំដាច់ហ្វ្រាំងរេចង្កូតទៅបុករថយន្តធុនតូចចំនួន5និងម៉ូតូពីរគ្រឿងទៀតដែលចតនៅតាមចិញ្ចើមផ្លូវបណ្ដាលឲ្យខូចខាតយ៉ាងដំណំតាមរងយ៉ាងណាមិញហេតុការណ៍គ្រោះថ្នាក់ខាងលើនេះមិនមានគ្រោះថ្នាក់ដល់អាយុជីវិតមន
ទីការដ្ឋាននគរបាលស្រុកពញាក្រែកតែម្ដងបាទនេះគឺជាហេតុការណ៍មួយដែលកើតឡើងដោយសារតែរថយន្តរេចង្កូតបាទដាច់ចង្កូតហើយនេះគឺជាចំណុចមួយដែលត្រូវតែមានការប្រុងប្រយ័ត្នមុននឹងយើងបើកឡានយើងត្រូវតែពិនិត្យឡានរបស់យើងតើឡានរបស់យើងប្រាំងវាស៊ីដែរឬអត់បាទឡានរបស់យើងនឹងអាចដំណើរការទៅប្រហែលជា1គីឡូ2គីឡូម៉ែត្រឬក៏30 40គីឡូម៉ែត្រឬក៏100គីឡូម៉ែត្រ200គីឡូម៉ែត្រនឹងមានបញ្ហាអីអត់យើងត្រូវចេះឆែកមើលលើរថយន្តរបស់យើងផងដែរខ្ញុំយល់គិតថាឡានជួនកាលឡានខ្លះយើងអត់បាននេះទេយើងបានពិនិត្យមើលឲ្យអស់ហើយក៏ប៉ុន្តែវាជាយៈថាហេតុមួយដែលកើតឡើងដោយចៃដន្យបាទកើតឡើងដោយចៃដន្យអញ្ចឹងរឿងខ្លះវាកើតឡើងដោយសារតែរឿងនេះរឿងនោះដោយសារតែការប្រុងមិនប្រុងប្រយ័ត្នដោយសារតែយើងមានការធ្វេសប្រហែសអញ្ចឹងទៅហើយមួយទៀតដោយសារតែវាចៃដន្យបាទដោយសារតែវាចៃដន្យគ្រោះថ្នាក់នឹងកើតឡើងដោយចៃដន្យអញ្ចឹងទៅបាទអញ្ចឹងរឿងនេះគឺជារឿងមួយដែលគួរតែបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នមែនទែនចំពោះអ្នកបើកបររថយន្តបាទសំណាងហើយគឺអត់មាននរណាម្នាក់រងរបួសនោះបាទខូចតឡានទេបាទមើលឡានខ្ទេចខ្ទីអស់លេងបាទគ្មានអ្នកសល់ទេបាទបានចំពោះព័ត៌មាននេះក៏សូមបញ្ចប់តែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel Stay Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា